បាទ admin សូមអនុញ្ញាតគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលតែតែងតែនិយមតាមដាននៅការឲ្យតម្រុយឆ្នោតយួនក៏ដូចជាឆ្នោតវៀតណាមណាពុកម៉ែបងប្អូនយើងបាទត្រឡប់មកជួបជាមួយនឹង admin សាជាថ្មីទៀតហើយជាមួយនឹងតម្រុយថ្មីណាបាទចឹងថ្ងៃនេះ admin បានពំនាំនៅតម្រុយលេខពិសេសដើម្បីមកចែកជូនទៅដល់ពុកម៉ែបងប្អូនយើងដើម្បីយកទៅធ្វើការផ្សងសំណាងណាបាទរាល់តម្រុយឆ្នោតពីខាង admin គឺចែកជូនទៅដល់ពុកម៉ែបងប្អូនយើង free ណាបាទមិនឲ្យមិនឲ្យពុកម៉ែបងយើងបង់សេវាអីទេពុកម៉ែបងយើងបាទអញ្ចឹងយើងចូលទៅមើលលេខតម្រុយរបស់ admin តែម្ដង admin បានរៀបចំរួចរាល់ហើយសម្រាប់ចែកជូនទៅដល់ពុកម៉ែបងយើងទាំងអស់គ្នាដើម្បីយកទៅធ្វើការផ្សងសំណាងណាបាទចឹងសម្រាប់លេខពីរលេខថ្ងៃនេះ admin មានចំនួន4ខ្ទង់ដូចតែសពមួយដងឯងពុកម៉ែបងប្អូនយើងបាទចឹង admin ឲ្យពុកម៉ែបងប្អូនយើង28 61 79និង57ផងដែរបងប្អូនយើងបាទចុះសម្រាប់3លេខណាបាទ3លេខ admin ឲ្យបងប្អូនយើងចំនួន2ខ្ទង់ផងដែរបងប្អូនយើងបាទស្រឡាញ់អាចយកទៅធ្វើការផ្សងសំណាងបានណាបងប្អូនយើងបាទចុះ admin ឲ្យបងប្អូនយើង6 53ណាបងប្អូនយើងបាទគុណផងបងប្អូនយើងបាទខ្លាចចេញត្រឡប់មកស្ដាយណាបងប្អូនយើងបាទចុះសម្រាប់មួយខ្ទង់ទៀតណាណាបងប្អូនយើងបាទ admin ឲ្យបងប្អូនយើង7 29ណាណាបងប្អូនយើងបាទចុះសម្រាប់ខ្ទង់អូសថ្ងៃនេះ admin ក៏ឲ្យបងប្អូនយើងអូសចំនួន2ខ្ទង់ណាបងប្អូនយើងចុះ admin ឲ្យបងប្អូនយើងអូសខ្ទង់20ណាបាទចុះមកខ្ទង់ទៀត admin ឲ្យបងប្អូនយើងអូសនៅខ្ទង់6ផងដែរបងប្អូនយើងបាទបាទចឹងសម្រាប់ថ្ងៃនេះ admin មានតម្រុយលេខពិសេសប៉ុណ្្នឹងទេដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយើងដើម្បីយកទៅធ្វើការផ្សងសំណាងណាបាទចឹង admin សូមជូនពរពុកម៉ែបងប្អូនយើងយកលេខតម្រុយពីខាង admin ទៅផ្សងសំណាងក៏សូមឲ្យពុកម៉ែបងប្អូនយើងសំណាងល្អហេងហេងចូលចូលទាំងលេខតូចហើយនិងលេខធំផងដែរពុកម៉ែបងប្អូនយើងបាទជាចុងក្រោយក៏កុំភ្លេចចុចជាក៏ដូចជាដាក់រូបសញ្ញាកណ្ដឹងដល់ channel ថ្មីរបស់ admin ម្នាក់មួយផងពុកម៉ែបងប្អូនយើងបាទដើម្បីជាកម្លាំងចិត្តដល់ admin ណាណាបាទចា៎ admin អរគុណច្រើនពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ការចូលមកទស្សនានិងការឲ្យតម្រុយឆ្នោតយួនក៏ដូចជាឆ្នោតវៀតណាមណាបាទ admin អរគុណច្រើនសម្រាប់ការចំណាយពេលដ៏មានតម្លៃរបស់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទចា៎ admin សូមជូនពរពុកម៉ែបងប្អូនយើងសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទីជាតិទីឆ្ងាយក៏សូមឲ្យជួបតែសុខសុវត្ថិភាពក្នុងក្រុមគ្រួសារផងដែរពុកម៉ែបងប្អូនយើងបាទចា៎ admin សូមគោរពលាណាបាទជួប admin ថ្ងៃស្អែកជាបន្តបន្ទាប់ទៀតតាមពេលវេលានឹងមកដល់ដែរបាទ admin សូមអរគុណបាទសូមគោរពលា